ឡើងប្រដាល់មុនដំបូងបើឈ្នះគាត់បានលុយតែ2រៀលទេប៉ុន្តែឥឡូវវិញបើអត់ឈ្នះក៏បានលុយរាប់លានដុល្លារដែរប្រហែលម្នាក់នេះគឺម៉ានីប៉ាគីអាវជាស្ដេចប្រដាល់ពិភពលោកហើយឥឡូវនេះខ្ញុំមកនិយាយពីប្រវត្តិតស៊ូរបស់គាត់ឲ្យអ្នកទាំងអស់គ្នាស្ដាប់ប៉ាគីអាវក៏កើតនៅក្នុងប្រទេសហ្វីលីពីនឆ្នាំ1978បើនិយាយពីជីវភាពគ្រួសាររបស់គាត់វិញគឺក្រីក្រខ្លាំងមែនទែនហើយកូនច្រើនទៀតដល់ទៅ6នាក់ហើយប៉ាគីអាវគឺជាកូនទី4គ្រួសាររបស់គាត់គឺក្រីក្រខ្លាំងមែនទែនរត់តបាយញ៉ាំរត់តទេះនៅសំរុំនឹងក៏មិនបានផងក្រលំបាកខ្លាំងពេករហូតដល់ថ្ងៃមួយឪពុករបស់គាត់សម្លាប់ឆ្កែដើម្បីយកមកធ្វើជាអាហារពេលប៉ាគីអាវរៀនថ្នាក់ទី6ឪពុកម្ដាយក៏ចាប់ផ្ដើមបែកបាក់ព្រោះឪពុករបស់គាត់មានស្រីថ្មីហើយក៏បោះបង់កូនចោលជីវភាពគ្រួសារកាន់តែក្រលំបាកថែមទៀតចឹងហើយបានប៉ាគីអាវសម្រាប់ចិត្តថាឈប់រៀនមកធ្វើការជួយម្ដាយយូរ12ឆ្នាំប៉ាគីអាវក៏ចាប់ផ្ដើមហាត់ប្រដាល់ជាមួយពូរបស់គាត់ដែលមានឈ្មោះថាសាដូទោះបីជាពេលហាត់ប្រដាល់នឹងមានគ្រូបង្វឹកបែបបច្ចេកទេសក្តីក៏គាត់និងពូរបស់គាត់ខំប្រឹងយកចិត្តទុកដាក់ខ្លាំងមែនតើព្រោះអីទាំងពីរអ្នកនឹងជឿថាថ្ងៃណាមួយប៉ាគីអាវនឹងលើកពានជ័យជំនះបានវ័យ14-15ឆ្នាំប៉ាគីអាវក៏ចេញពីផ្ទះទៅទីក្រុងម៉ានីឡាដើម្បីរកការងារបន្ថែមធ្វើនៅទីក្រុងម៉ានីឡាក៏អត់មានផ្ទះនៅគេងតាមចិញ្ចើមផ្លូវបើមិនចឹងទេក៏គេនៅក្នុងក្លឹបប្រដាល់ទោះជាយ៉ាងណាគាត់មិនដែលបោះបង់ចោលគំនិតហាត់ប្រដាល់នឹងទេតែទៅគឺហាត់ប្រដាល់ធ្វើការបណ្ដាការងាររបស់គាត់នៅពេលនឹងគឺមានដូចជាការធ្វើជាកម្មករសំណង់អ្នកសម្អាតហើយនិងអ្នកមើលថែសួនឡងពេលចេញប្រដាល់ដំបូងក៏រលុយបានតែ2ដុល្លារទេបើសិនជាគាត់ឈ្នះនៅអាយុ16ឆ្នាំក៏បានក្លាយជាអ្នកប្រដាល់វ័យក្មេងដែលមានគេឈ្មោះគូសាមអាយុ19ឆ្នាំគេឈ្មោះក៏កាន់តែល្បីល្បាញព្រោះអីគាត់វាយឆ្លងប្រទេសឈ្នះទាំងថៃជប៉ុនហើយនិងកូរ៉េខាងត្បូងអាយុ37ឆ្នាំក្លាយទៅជាស្ដេចប្រដាល់របស់ពិភពលោកមានគេឈ្មោះល្បីល្បាញខ្លាំងនិងជានិមិត្តរូបរបស់ប្រទេសហ្វីលីពីនមកដល់សពថ្ងៃគាត់ជាប់ឈ្មោះជាស្ដេចប្រដាល់ដែលមានលុយបំផុតនៅក្នុងពិភពលោកនៅលំដាប់ទី4អ្វីដែលសំខាន់ទោះបីជាគាត់ក្លាយទៅជាមហាសេដ្ឋីក្តីក៏គាត់នៅតែជាមនុស្សដែលដាក់ខ្លួនចាស់ហើយក៏ចូលចិត្តធ្វើបន់ជួយអ្នកក្រខ្លាំងមែនតើហើយអ្នកទាំងអស់គ្នាដឹងអត់ថាប៉ាគីអាក៏ធ្លាប់មកលេងប្រទេសកម្ពុជាយើងដែរតែខ្ញុំមានអារម្មណ៍ថាតិចទៀតគាត់នឹងមកប្រទេសយើងម្ដងទៀតចុះអ្នកទាំងអស់គ្នាវិញចង់ជួបគាត់អត់ក៏ផ្លេចខមមិននៅខាងក្រោមហើយនេះគឺជា page Facebook ថ្មីរបស់ខ្ញុំអ្នកទាំងអស់គ្នាក៏ផ្លេចជួប live ផងដែរអរគុណ